គ្រប់នឹងជម្រាបសួរបងប្អូនទាំងគ្នានេះគឺជាម្ដាយស្មាតហ្វូនចេញនៅឆ្នាំ2017ប៉ុន្តែមកដល់2023នេះគឺវានៅតែល្អប្រើដដែលស្មាតហ្វូននេះគឺមានឈ្មោះថា Samsung Galaxy S8 ឬក៏យើងហៅជាភាសាអង់គ្លេសថា Galaxy S8 បើជាក់ស្ដែងទៅវាចេញតាំង2017ឥឡូវវាច្រើនឆ្នាំដែរបងហើយបងប្អូនប៉ុន្តែវានៅតែល្អប្រើស្លាញ់ត្រង់អេក្រង់របស់វាជាប្រភេទអេក្រង់ Super AMOLED អញ្ចឹងវាបង្ហាញបានរូបភាពច្បាស់ល្អក៏ដូចជាការទស្សនាវីដេអូនៅលើអេក្រង់ Galaxy S8 នេះគឺបានរហូតដល់កម្រិត Full HD អញ្ចឹង smartphone នេះគឺមកជាមួយនឹងប្រភេទកាមេរ៉ានៅផ្នែកខាងក្រោយរបស់វាគឺមិនចាញ់ smartphone ចំនួនក្រោយៗរបស់ក្រុមហ៊ុន Samsung ប្រហែលទេតែកាមេរ៉ានៅផ្នែកខាងក្រោយរបស់វាគឺមានរហូតដល់12 megapixel ជាប្រភេទកាមេរ៉ាចំនួនតែមួយគ្រាប់ទេក្រុមនោះក៏អាចថតវីដេអូបានរហូតដល់កម្រិត 4K F/35 ទៅ 18F/35 បានផងដែរជាពូកាមេរ៉ា selfie ឃើញថា Galaxy S9 នៅតែរក្សាគុណភាពក្នុងការថតច្បាស់បានផងដែរដែលជាប្រភេទកាមេរ៉ា selfie គឺមានទំហំរហូតដល់8 megapixel ជាប្រភេទកាមេរ៉ា2គ្រាប់នៅផ្នែកខាងមុខអញ្ចឹងកាមេរ៉ាគោលរបស់វាគឺមានរហូតដល់8 megapixel ហើយនិង2 megapixel ទៀតជាប្រភេទ scanner camera smartphone នេះក៏មកជាមួយនឹងការទស្សនាវីដេអូបានរហូតដល់កម្រិត 1440p/35ហើយចំពោះ smartphone នេះក៏ប្រើជាមួយនឹង RAM 4G ហើយ memory នៅខាងក្នុងម៉ាស៊ីនរបស់វាគឺ 64G តម្លៃរបស់វាគឺនៅសល់ត្រឹមតែ110ដុល្លារទេដែលជាប្រភេទមកពីអាមេរិកផ្ទាល់តែម្ដងអញ្ចឹង smartphone នេះនៅតែមានគុណភាពល្អទាំងការធានាត្រឹមត្រូវពីហាងហើយ smartphone នេះនៅតែជាប្រភេទ smartphone កាន់ថ្មហើយបូករួមជាមួយនឹងសេវាដើរលឿនផងដែរនៅតាមតំបន់មួយចំនួនអរគុណអ្នកទាំងគ្នាតទៅជាមួយនឹងបច្ចេកវិទ្យាក៏ដូចជា Samsung Galaxy S8 ដែលខ្ញុំចង់ចែកជូនប្រមាណបងប្អូនដែលគិតមកដល់ឆ្នាំ2020បែបនេះគឺរយៈពេល7-8ឆ្នាំហើយវានៅតែល្អប្រើដដែលគឺគុណភាពទាំងសេវាទាំងថ្មរបស់វាក៏នៅតែកាន់បានល្អផងដែរអរគុណអ្នកទាំងគ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយកុំភ្លេច Subscribe ដាក់សញ្ញារង្វាន់ជួបគ្នាវីដេអូក្រោយទៀតនៅក្នុងឆានែលរបស់ខ្ញុំ Hi Say Officer